ើងរស់និងបងបានទេប្រលឹងមាសមេបងសូមសួស្រីអូននិងមិនទុំទេ កុំអ
ចង់ងាប់ព្រោះចង់គាត់ចិត្តលោកអ៊ំតាក៏ដូចខ្ញុំមកផ្ទះអូចោតងប្រមាត់យូយូញ៉ាំម្ដងបងកាពីអ្នកក្រែងកែរុងស្ពឹកម៉ែថាប៉ាផឹកសុំគុំឲ្យតែបងមានស្រីអូនាយគុំភ័យបងមិនមានថ្មីឲ្យស្រីនៅមេម៉ាប៉ាលុយគ្មានសើអូនឆ្ងល់បាត់ទុលតែខាគុំមួតខ្មាំងពីឲ្យមានស្នេហ៍បងយកទេលចាស្រាយអស់មួយខែនៅសល់មួយខែយាថ្ងៃក្រោយមិនបាយតែបាត់ប្រាក់ខែម៉ែឲ្យលែងបងហើយចម្រៀងរាត្រីចូលឆ្នាំកាន់នំអូនផ្ដាំឲ្យបងទៅលេងអង្គបងបានយកផ្កាទៅថ្វាយទេវតាសុំប្រទានពរ
ជួយថែអង្គឲ្យឋិតថេរព្រោះគេដំណើរខ្មែរស្រណងរំដួលក្រអូបឈួលពេញព្រឹកសើចលើដៃបែបតាអរ៉ាស្រមៃប្រស្មារំមុខអង្គជួនជ្រៀងបន្តក្រំពន្លឺខែពេលភ្លុំកាញ់ចាយរំដូគូអូនប្រចាំតែបងស្រងងស្រងស្រងយើងក្បងទឹកចែកគ្នាញ៉ាំរដូវចូលឆ្នាំប្រស័យរំជ្រៀងរំពងអោបនទីស្រីប្រាសាទល្បីល្បីល្អពីកុនឡងអូផាប់ការប្រៃរីត្រសងលំអូក្រងអង្គសូអូសៀងចម្រៀងរាត្រីចូលឆ្នាំកាននំអូនផ្ដាំឲ្យបងទៅលេងអង្គបងបានយកកាទៅថ្វាយទេវតាសូមប្រទានពរជួយថែអង្គឲ្យឋិតថេរព្រោះគេដំណើរខ្មែរស្រណងរំឈួលពេញព្រឹកសើលើដៃបែបតាអរ៉ាស្រមៃប្រស្មារំមុខអង្គជួនជ្រៀងបន្តក្រំពន្លឺខែពេលភ្លុំកាញ់ចាយរំដូគូអូនប្រចាំតែបងស្រងងស្រងស្រងយើងក្បងទឹកចែកគ្នាញ៉ាំរដូវចូលឆ្នាំប្រស័យរំជ្រៀងរំពងអោបនទីស្រីប្រាសាទល្បីល្បីល្អពីកុនឡងបូផាប់ការប្រៃរីត្រសងលំអូក្រងអង្គBye.
ស្នេហាមេម៉ាយស្រុកសាណែប៉ិនខាងស៊ីចាយបាញ់
ជើញមកណេះអ្នកនាងកញ្ញាខាងជើញមកណេះអ្នកនាងកញ្ញាអន់ចិត្តណាត្រូវការប្រមុខបានឬទេអន់ចិត្តណាត្រូវការប្រមុខបានឬទេក្រុមចង់ធ្វើចង់តាមចិត្តអ្នកនាងរ៉េក្រុមចង់ធ្វើចង់សោមជ្រូកខ្ញុំស្នោធំចំណានខាងសោមជ្រូកខ្ញុំស្នោធំចំណានតើអ្នកណានាងហ៊ានដូរនឹងខ្ញុំទេតើអ្នកណានាងហ៊ានដូរនឹងខ្ញុំទេបើជឿខាងតងខ្ញុំឆ្លើយថាណែតើបើជឿខាងតងខ្ញុំឆ្លើយថាសោមជ្រូកខ្ញុំស្នោធំចំណានខាងសោមជ្រូកខ្ញុំស្នោធំចំណានតើអ្នកណានាងហ៊ានដូរនឹងខ្ញុំទេតើអ្នកណានាងហ៊ានដូរនឹងខ្ញុំទេបើជឿខាងតងខ្ញុំឆ្លើយថាណែតើបើជឿខាងWe'll be right back.
នឹងឆោមឆ្លើយមិនព្រមបងទៅបោះហើយក៏គុំសង្ស័យខ្ញុំមិនខ្វល់ទេអត់ណាប្រងក៏សង់ទៅចង់សោវាមិនចាំងចាយខ្ញុំមិនខ្វល់ទេអត់ណាប្រងក៏សង់ទៅចង់សោវាមិនចាំងចាយខ្ញុំដល់មើលពួកលួតែគេមិនបែបទីពួកចាប់ទៀតថ្មីទៅវិញប្រសើរជាងពួកព្រោះតែគេមិនបែបទីពួកចាប់ទៀតថ្មីទៅវិញប្រសើរជាងមិនដល់តែសោះមកអូបងបានទេមុំ
ីឲ្យបងបានទេមុំមិនថាតែកូនសែងខ្ញុំមិនថាតែកូនសែងខ្ញុំអ្វីក៏ព្រមអើយតែខ្ញុំពេញចិត្តខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច